Trifecta and more deer. ជម្រាបសួរសួស្តីអូនចាសួស្តីបងបងអូនមានក្រុមឈ្មោះអីហ្គាលីបងអរគុណបងអូនហើយការងារសប្តាហ៍ថ្ងៃបងធ្វើអីដែរតាំងពីអ្នកហ្នឹងសម្រាប់ខ្ញុំនៅសិក្សាចាសបងអូនខ្ញុំបញ្ចប់ការសិក្សាបងខ្ញុំជ្រៀងអូខេអញ្ចឹងបងឃើញបងអូនស្លៀកពាក់អីសំសួនអាវធំអាហ្នឹងអាវអ្នកជំនាញដែរណាដល់អញ្ចឹងចង់ឃើញបងអូនជ្រៀងហ្មងណាត្រៀមហើយនៅចាចាំហើយបងអូខេត្រៀមអរគុណបងបានធូរចិត្តតិចនៅធូរហើយបងការអនុវត្តបានល្អច្រើនអញ្ចឹងគេមិនខ្វះខាតរបស់បងស្រីតិចតួចអញ្ចឹងអរគុណច្រើនចាអរគុណបងអរគុណហ្គាលីបងមើលឃើញថាអូនទាំងពីរនាក់ដូចជាអត់ទៅបានវឹកហាត់ឲ្យជួបគ្នាក៏មិនដឹងប្រហែលជាពេលខ្លីពេកក៏មិនដឹងបងមើលទៅដូចថាអត់ទៅតាក់ទាញអារម្មណ៍ថាឲ្យស្ដាប់ទៅឲ្យវាក៏ក្រើកឲ្យវាមានអីប្លែកចាក្នុងការប៉ះប្រាស់សម្លេងក្នុងការច្រៀងរបស់បងអូនមិនមែនថាយើងធ្វើអត់បានទេយើងធ្វើបានកលែងភ្លៀងក៏អត់មានដែរកលែងភ្លៀងផ្លត់ក៏អត់មានដែរប៉ុន្តែគេហៅថាសម្លេងខ្ចីអញ្ចឹងទៅធ្វើឲ្យការកម្រិតនៅក្នុងការធ្វើរបស់បងអូនគឺបងអូនធ្វើបានតាមលទ្ធភាពដែលខ្លួនឯងអាចធ្វើបានអញ្ចឹងធ្វើឲ្យសម្លេងរបស់អ្នកទាំងពីរបើសិនជាយើងស្ដាប់ទៅវាអត់សូវស៊ីគ្នាប៉ុន្តែឲ្យថាលេចចេញជាបញ្ហាចោតកំហុសឆ្គងអត់ទេគ្រាន់ថាស្ដាប់ទៅវាអត់ទាន់ស៊ីគ្នាណាអរគុណអរគុណចំពោះវត្តមានបងអូនទាំងពីរអរគុណបាទអរគុណម៉ាលីរីករាយជួបគ្នាម្ដងទៀតអូនចា៎តាមរយៈបទចម្រៀងបទនេះដូចជាមិនទាន់ត្រូវជាមួយនឹងសម្លេងរបស់អ្នកទាំងពីរនៅស្ទាក់ស្ទើរជាមួយនឹងការចាប់ក្រុមដូចជាអត់សូវរៀងអត់សូវស៊ីសង្វាក់គ្នាប៉ុន្តែការរៀបចំខ្លួនបានល្អដូចគ្នាគួរឲ្យសរសើរអរគុណសម្រាប់ការចូលរួមក្នុងថ្ងៃនេះចា៎អរគុណអូនដល់ពេលទទួលយកលទ្ធផលចា៎បងនៅអរគុណបងសម្រាប់បង No សម្រាប់បង No ចាសម្រាប់បងក្នុងថ្ងៃនេះ No អរគុណអូនទាំងពីរចាំអរគុណអរគុណ Hey Crater and more dear